ពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធដែលជាគ្រូជួយណែនាំយើងឲ្យបានភ្លឺផ្លូវក្នុងជីវិតរកវិធីរួចចេញអំពីសេចក្តីទុក្ខកង្វល់ហើយថ្ងៃនេះជាពិសេសនោះគឺថ្ងៃដែលពុទ្ធបានប្រសូតថ្ងៃ15កើតខែវិសាខថ្ងៃត្រាស់ដឹងក៏ថ្ងៃនឹងដូចគ្នាហើយថ្ងៃព្រះអង្គបរិនិព្វានទៅក៏ព្រះអង្គបរិនិព្វានថ្ងៃ15កើតនឹងដូចគ្នាពិសេសព្រះសម្មាសម្ពុទ្ធព្រះអង្គជារាជបុត្រត្រូវឡើងគ្រងរាជកើតមកភ្លាមពពួកគ្រូហោក្នុងវាំងទាយមកក្រុមទាយថាបើនៅជាគ្រហស្ថគ្រប់គ្រងផ្ទះនឹងបានជាស្ដេចចក្រពត្តិគ្រប់គ្រងមកផែនដីទ្វីបទាំង4ហ្នឹងក្នុងធរហ្នឹងលោកសំដាយប៉ុន្តែបើសិនជាចេញទៅបួសនឹងបានត្រាស់ជាពុទ្ធដែរប្របីដាអត់ចង់ឲ្យចេញអត់ចង់ឲ្យទៅណាញាតិញោមអត់ចង់ឲ្យចេញបួសទេចង់ឲ្យនៅអីញោមចង់ឲ្យនៅអីចង់នុបនៅជាកុហកគ្រប់គ្រងរាជពីព្រោះជាស្ដេចចក្រពត្តិដូចថាជាស្ដេចផែនដីអញ្ចឹងណាបានមានតែគ្រូទាយមួយឯងលើកដៃមួយគ្រូទាយផ្សេងផ្សេងទៀតលើកដៃពីរថាអាចនៅគ្រប់គ្រងផ្ទះអាចទៅបួសប៉ុន្តែគ្រូទាយមួយតែម្នាក់ក្មេងជាងគេឈ្មោះកៅដញ្ញៈលើកដៃតែមួយថាព្រះអង្គត្រូវតែចេញបួសហើយចុងក្រោយឪពុកសួរថាមានរឿងអីបានចេញបួសថាបាលរាជបុត្រនឹងធំឡើងឃើញរឿង4នឹងចេញបួសហើយ1ឃើញអីញោមឃើញអីឃើញកើតចាស់ជាស្លាប់ខ្វះ1លោកអត់មានឃើញកើតទេព្រោះកើតការរួចហើយចាស់ឈឺស្លាប់ហើយនឹងហើយនឹងអ្នកបួសអាយុ6-10ព្រះអង្គនឹកថាព្រះអង្គអត់ដែរឲ្យចេញអត់ឲ្យអត់ដែរឲ្យព្រះសិទ្ធត្ថនឹងចេញពីវាំងឯងពីព្រោះចេញពីវាំងទៅខ្លាចអីញោមខ្លាចអីខ្លាចឃើញដូចថាដំណើរជីវិតចាស់ឈឺស្លាប់ហ្នឹងណាអញ្ចឹងដាក់តែក្នុងវាំងឲ្យតែរួមតែច្រៀងផ្កាអត់ដែរដាក់អាស្ពូនទេស្អាតរហូតហើយស្រីស្អាតរហូតអត់មានស្រីចាស់ទេហ្នឹងស្អីក្មេងរហូតចឹងហើយដល់ពេលបញ្ជូន16នឹកឃើញតែប៉ណ្ណេះបានណាធម្មតាតែ16ឆ្នាំពីដើមគេកាមើលមហាត្មាហ្គាន់ឌីកាតាំងពីអាយុប៉ុន្មានញោម4-10ហ្នឹងម៉េះអញ្ចឹងពពុទ្ធកាលនោះប្របីដារៀបចំឲ្យកាអាយុប្រមាណញោម6-10កាទៅអូសុបាយប្រាសាទរបស់ពពុទ្ធមាន3រដូវក្តៅប្រាសាទផ្សេងត្រជាក់ផ្សេងត្រូវរំហើយផ្សេងហើយនៅគេបំរើសពគ្រប់ប៉ុណ្ណាយូរយូរទៅនៅក្នុងវាំងយូរយូរទៅវាមិនអប់សុកចង់សុំលាអពុកទៅក្រៅអូតម្រាំតែឲ្យទៅក្រៅនឹងសម្អាតអស់ឲ្យផ្លូវខ្លាចអីញោមខ្លាចឃើញអីណាចាស់ក្រំគ្រាប៉ុន្តែចុងក្រោយនៅតែឃើញចាស់សួរអាមាត្រស្អីគេនឹងកោងត្រោនោះអ្នកគេហៅសារថីញាតិញោមស្គាល់ទេសារថីអ្នកបអតេះហ្នឹងណាអ្នកបអតេះជូនដំណើរហ្នឹងអូព្រះអង្គហ្នឹងមនុស្សចាស់តាអូចាស់អញ្ចឹងក៏ត្រោយីកអាយៈអញ្ចឹងហើយយើងចាស់អត់ពីណាក៏ចាស់ដែរព្រះអង្គហើយដល់ពេលហើយមកវិញសង្កូតសង្កាត់អូគិតទៅគ្មានពីណាកិច្ចផុតពីអីញោមពីចាស់ទៅម្ដងទៀតឃើញអីញោមឃើញអីឈឺអើយស្អីធ្ងោនឹងមានរឿងអីអូហើយគូមិនគូតបៅពេញខ្លួនអញ្ចឹងបាននាយសារថីនឹងប្រាប់ថាឈឺ
ហើយយើងឈឺអត់ទាំងគ្មានរើសទេឈឺព្រះអង្គអើយព្រះអង្គកូនស្ដាច់ក៏ឈឺដែរសង្កត់សង្កាត់ទៀតណាទៅម្ដងទៀតឃើញអីញោមឃើញអីឃើញគេសែងទៅស្ដោកស្ដឹងអូហើយមានរឿងអីបានស្ដោកស្ដឹងអញ្ចឹងថាព្រះអង្គអានឹងគេហៅស្លាប់ហើយយើងស្លាប់អត់ហ្នឹងហើយគ្មានរើសទេព្រះអង្គក៏ស្លាប់បានលោកភ័យហ្មងភ័យថាអូបើអញងាប់អញ្ចឹងធ្វើម៉េចទៅធ្វើម៉េចដើម្បីឲ្យរួចផុតពីអីញោមរួចផុតពីអីរួចផុតពីចាស់ពីឈឺពីស្លាប់ហ្នឹងទៅដល់ស្ងោតស្ងាត់ថាថ្ងៃក្រោយទៀតសុំប្របីដាទៅលេងម្ដងទៀតទៅឃើញអីញោមឃើញអីចុងក្រោយឃើញកាលនោះហ្នឹងហើយថាជាអ្នកបួសចុះមិនតាន់ថាជាប្រសង់អីចេះត្រឹមត្រូវឯងពីសម័យនោះឥណ្ឌាគេចូលចិត្តទៅបួសហ៎ញោមហ៎ហើយកោសក់អីចឹងទៅសួរស្អីស្អីគេនោះតងោលអត់សក់ចឹងអត់ដូចគេអត់ដូចឯងចឹងហើយកាន់អីញោមកាន់អីកាន់បាបថាប្រអប់អត់ថ្មហ៎ឆ្លោះបានអាមាតនឹងថាព្រះអង្គនោះអ្នកបួសឲ្យគេបួសធ្វើអីថាងនួយណាយក្នុងជីវិតនឹងរោផ្លូវដើម្បីរួចផុតពីទុក្ខអេអានឹងដូចត្រូវដល់ចុងក្រោយត្រឡប់ចេញត្រឡប់មកពីកំសាន្តក្រុងមកវិញចូលមកដល់ក្នុងវាំងគេបានបញ្ជូនតំណែងមកថាព្រះអង្គមានតំណែងល្អតំណែងអីគេញាតិញោមដឹងហ៎តំណែងអីគេរាជបុត្ររបស់ព្រះអង្គបានប្រសូតហើយគាត់ណាគេប្រាប់ថាអ៊ូកូនអញប្រសូតហើយក្នុងចិត្តព្រះអង្គមិនអីភ័យហ្មងភ័យថាមិនអីចំណងកើតឡើងហើយថាអញមានចំណងហើយចឹងហ្នឹងញាតិញោមមានចំណងហ្នឹងញោមកូនចំណងហ៎អឺចំណងញាតិញោមធ្លាប់លឺមកចំណងយើងមិនបកាញោម5ចំណងអីខ្លះបានរាប់ទៅឃើញ5ញោមចំណង3បកាចំណងអីខ្លះចំណងកូនពិបាកណាស់មិនងាយទេណាចំណងចៅចំណងកូនចំណងញាតចៅនឹងយើងរាប់ចូលជាញាតិមួយអីទៀតញោមប្តីប្រពន្ធពុកម្ដាយចូលញាតិហើយអីទៀតណែអីគេណែផ្ទះសំបែងលុយកាក់ណែបោះអញបើលោកនៅវត្តបោះអីញោមបោះវត្តគាត់មែនគាត់លោកណាមែនទេញោមណាអញ្ចឹងដល់ទៅបួសទៅវាផុតពីចំណងអញ្ចឹងអីទៀតមួយទៀតញាតិញោមកិត្តិយសគេឈ្មោះមិនអញ្ចឹងណាហ្នឹងហើយមានមុខមានមាត់អញ្ចឹងទៅងាយលះងាយបងបានណាញោមណាហ្នឹងហើយមានប៉ុន្មានហីមិញញាតិញោម3ហើយរាប់ឃើញ3 4 5តែ3ណាកូន1ញាតិ2ប្តីប្រពន្ធ3ទ្រព្យសម្បត្តិ4អីគេគេឈ្មោះ5ហ្នឹងហើយនៅទាំងអស់ហើយធ្ងន់ណាស់ណាញោមណាមានកូនទៅទទួលខុសត្រូវអាត្មាដើរទៅប្រមាណប្រទេសឃើញតែញាតិញោមយំស្រែកទៅរឿងកូនកូនដល់ពេលគេធំទៅគេមិនញោមគេមិនតន់ធំតន់ទេតែ10ជាង14 15តាំងគេរៀងអត់ចង់និយាយមួយម៉ែមែនទេញោមមានអញ្ចឹងឯងញោមមានទេហ្នឹងហើយមុនដំបូងគេដើរប្រាប់ម៉ែល្អូច្រើនពេកទៅអញជប់ប្រាប់បដ ாய் បានពពុតលោកឃើញថាអូអារៀលោរៀហុលោជាតោពន្ធនាំងជាតាំងថារៀហុលកើតហើយចំណងកើតដល់អញហើយអញ្ចឹងញាតិញោមណាប៉ុន្តែលោកថាឥឡូវបើលោកមិនព្រមស្វែងរកផ្លូវដើម្បីរួចផុតពីទុក្ខទេព្រះអង្គក៏នៅតែវិលវល់ក្នុងវាលវត្តដ៏សង្សារមនុស្សលោកទាំងអស់ក៏នៅតែអីញាតិញោមនៅតែអីនៅតែវិលវល់អញ្ចឹងវិលវល់ទាំងអស់គ្នាអញ្ចឹងព្រះអង្គចុងក្រោយសម្រេចចិត្តធ្វើម៉េចញោមសម្រេចចិត្តធ្វើម៉េចសម្រេចចិត្តបច្ចុប្បន្ន29ឆ្នាំកាអាយុប៉ុន្មានមិញ16ដល់ចេញទៅបួស
29ម៉ានឆ្នាំបើគិតទៅ3ដប់ណាបានកូនបានកូន1ចេញទៅបួសចេញទៅបួសនឹងពីដើមខ្មែរយើងមានពាក្យថាគ្មានគ្រូអាចារ្យណាបដៅព្រះអង្គឡើយអញ្ចឹងឯងយល់ណាយូយូគេយកប្រើពាក្យនឹងចំពោះកូនណាដែលក្បាលរឹងប៉ុន្តែគេក៏ធ្លាប់ហៅព្រះអង្គថាព្រះអង្គគ្មានគ្រូអាចារ្យណាបដៅអញ្ចឹងឯងយល់ស្រាប់ឮឯងយល់ស្រាប់ឮឯងប៉ុន្តែព្រះអង្គចេញទៅបួសដំបងមានគ្រូឯងព្រះអង្គចេញទៅដំបងព្រះអង្គពួកព្រះអង្គអរើផ្លូវអត់ទាន់ឃើញដែរនឹងក្នុងនាមជាអ្នកស្វែងរកវិជ្ជាដែរតើអញ្ចឹងលឺល្បីថាមានគ្រូពីរនាក់នៅស្រុកឥណ្ឌានឹងជាទស្សនវិជ្ជាទស្សនវិទូល្បីអញ្ចឹងក៏ទៅសុំរៀនទៅសុំរៀនធ្វើកូនសាសគេណាញោមណាទៅសុំរៀនសុំរៀនស្ដាប់ទៅស្ដាប់បំផ្លែតចេះអស់លីងឲ្យលោកគ្រូអស់តែប៉ុណ្ណឹងធ្រអស់តែប៉ុណ្ណឹងថាអស់ឲ្យតែប៉ុណ្ណឹងអ្នកឯងចេះប៉ុណ្ណឹងយើងចេះប៉ុណ្ណឹងដែរអឺព្រះអង្គថាអើយចឹងនៅតែរកផ្លូវអីញោមនៅតែរកផ្លូវអីរកផ្លូវអត់ឃើញនៅវិលវល់ណាបងលោកគ្រូអើយខ្ញុំសុំទៅទៀតហើយទៅមួយទៀតអញ្ចឹងទៀតអស់ហើយអស់គ្រូល្បីហើយអញ្ចឹងត្រូវរកមិនវិញញាតិញោមត្រូវរកខ្លួនឯងម្ដងចាប់ផ្ដើមហ្មងអើយអញអស់គ្រូណារៀនជាមួយហើយអញ្ចឹងចាប់ផ្ដើមគេធ្លាប់ឮថាអូបើអត់បាយយូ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 ទៅយើងខាន់តៃយើងទ្រាំយូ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 ទៅគង់រកផ្លូវឃើញសង្កត់ចិត្តឲ្យបានណាពេលក្ដៅហាលថ្ងៃពេលត្រជាក់ចុះត្រាំទឹកកកយ៉ាងហ่ะហើយពេលឈរឈររហូតអង្គុយអង្គុយរហូតអីចឹងទៅបើក្ដាប់នេះអ្នកខ្លះនៅស្រុកឥណ្ឌាក្ដាប់រហូតដល់កញ្ចក់ធ្លុះដល់បាតដៃស្អប់លឺញោមស្អប់លឺហ្នឹងគេតាំងចិត្តថាអញធ្វើម៉េចធ្វើឲ្យបានអញ្ចឹងណាហើយព្រះអង្គដើមធ្វើវិធីសាស្ត្រអស់ហោឆាន់បាយយូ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 ទៅនៅសល់មួយថ្ងៃប្រប៉ិនគ្រាប់បត្រីញាតិញោមមួយថ្ងៃគ្រាត់ហួរហេះមើលទៅហួរហេះញាតិញោមយូយូទៅអត់ទាំងសោយទៀតយូយូទៅមិនយេញាតិញោមញាតិញោមធ្លាប់ឃើញរូបព្រះអង្គគេហៅព្រះសង្ឃសង្រួមហ៎6ឆ្នាំគ្រាន់តែអញ្ចឹងណាប៊ីសនឹងទៅហើយប៊ីសនឹងទៅហើយញាតិញោមធ្លាប់ឃើញដែលឃើញគេគូរូបហើយមានពិនគេដេញមានទេវតាមកដេញពិនធ្លាប់ឃើញហ្នឹងហើយថាបើតាំងពេកវាមិនញោមបើតាំងពេកវាដាច់ខ្សែសំឡេងអត់ព្រោះបើធូពេកអត់ព្រោះដែរអញ្ចឹងស្រួលមកដល់កដាក៏ព្រោះទៅអញ្ចឹងបានព្រះអង្គចាប់ផ្ដើមអីវិញញាតិញោមចាប់ផ្ដើមអីសោយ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 ទៅអ្នកបំរើព្រះអង្គ5អ្នកឃើញពុទ្ធលះបង់អាការព្យាយាមអត់បាយអត់ទឹកហ្នឹងពីព្រោះសម័យហ្នឹងគេគិតថាតើអត់បាយទៅអីញោមទៅអីទៅបានត្រាស់ប៉ិនព្រះអង្គថាអត់ទេផ្លូវហ្នឹងអត់ទៅរួចទេពីព្រោះព្រះអង្គដើរហើយហើយវាអត់បានអត់បានត្រាស់អញ្ចឹងព្រះអង្គមកសោយវិញព្រះអង្គនឹកឃើញការពីព្រះអង្គបជន7វស្សាគេធ្វើបន់ច្រត់ព្រះនង្គ័លស្គាល់ហ្នឹងញោមណាបងអត់ទៅខ្វល់ជាមួយគេហុកវោវ៉ាអីណារំជៀងអីពេលគេកំពុងសប្បាយព្រះអង្គមកអង្គុយនៅក្រោមដើមព្រីងហើយសមាធិញាតិញោមស្អប់ឃើញគេសមាធិអីអង្គុយថ្មឹងហើយថ្ងៃត្រូវជ្រេហើយហ្នឹងដោយអានុភាពរបស់ពុទ្ធមនុស្សដើមព្រីងហ្នឹងអត់ជ្រេណាអាពុកហ្នឹងមកឃើញអញ្ចឹងអស់ចាថ្វាយអង្គុំប្របីដាជាស្ដេចផែនដីមកថ្វាយអង្គុំព្រះអង្គព្រះអង្គពេលព្រះអង្គទុកលំបាកពេកព្រះអង្គនឹកឃើញអូកាលពីអញនៅក្មេងអាយុ7ឆ្នាំអញធ្វើសមាធិបានសុខហ่ะអញ្ចឹងក៏ព្រះអង្គឈប់ធ្វើបាបខ្លួនឯងចាប់ផ្ដើមមកធ្វើអីវិញញោមធ្វើអីវិញធ្វើសមាធិវិញនឹកដោយថាខ្លួនយើងធ្លាប់ជួបអ្នកណាពីមុនអញ្ចឹងហើយនឹកឡើងវិញអញ្ចឹងបានធ្វើសមាធិទៅថ្ងៃ15កើតហ្នឹងថ្ងៃហ្នឹងនាងសុជាតាធ្លាប់លឺញាតិញោមញាតិញោមធ្លាប់លឺហ៎ញាតិញោមធ្លាប់ស្ដាប់ហ៎ណាអាត្មាគាត់នឹងមកលឹកបន្តិចទេណាញាតិញោមណាហ្នឹងហើយញាតិញោមណាធ្លាប់ស្ដាប់រឿងហ្នឹងខ្លះមិញអូណោះញោមមើលញាតិញោមណាធ្លាប់ស្ដាប់រឿងហ្នឹងខ្លះបើញោមនេះញោមនេះស្ដាប់ណាញោមហ៎ញោមប្រុសស្ដាប់ស្ដាប់ហ៎នាងសុជាតាហ្នឹងកាលពីក្មេងឡើយនៅកំមុំអត់មែននៅកំមុំមកនៅទូចមកនឹកយកផ្កាយកតង្វាយមក
អុជធូបនៅដើមពូប្រាថ្នាថាបើធំឡើងសូមឲ្យមានប្តីមានប្តីល្អបើមានកូនបើមានកូនសូមឲ្យមានកូនប្រុសដំបូងដល់ទៅនាងនឹងបន់ទៅវាបានដូចចិត្តមែនអញ្ចឹងរាល់ឆ្នាំនាងនឹងត្រូវរៀបចំដង្វាយមកថ្វាយថ្វាយដើមដើមឈើហ្នឹងបានព្រះពូស័តព្រះសមណគោដំជាងកាលនោះមិនទាន់បានត្រាស់ហេតុមកគង់នៅក្រោមដើមឈើហ្នឹងដើមជ្រៃនឹងធំហ៎បានមើលទៅអ្នកបំរើមើលទៅស្មានតែទេវតារត់មកប្រាប់នាងសុជាតថានាងសុជាតារៀបចំទាំងវាយទៅថ្វាយថាអូលោកជាទេវតានៅណាតាទេអាត្មាមិនមែនទេវតាទេអាត្មាអ្នកបួសតាអូអញ្ចឹងអ្នកបួសក៏អ្នកបួសខ្ញុំសូមប្រគេននៅចង្ហាន់នេះអញ្ចឹងបានគេខ្មែរយើងគេហៅធ្វើមធុបាយះស្រាប់លឺហ៎ខ្ញុំស្រាប់លឺហ៎តែមធុបាយះហ្នឹងគេដាំទឹកដោះគូគេលាយជាមួយទឹកខ្មុំគេលាយជាមួយបាយតណើគេលាយជាមួយស្អីស្អីច្រើនណាបានយកមកថ្វាយព្រះអង្គទៅអញ្ចឹងបានក្នុងថ្ងៃវិសាខបូជាហ្នឹងគេតែងរៀបចំមធុបាយះហ្នឹងថ្វាយព្រះអង្គយល់ទេយល់ទេយល់ទេអ្នកគ្នាគេដង្ហែតាំងពីព្រលឹមមែននៅស្រុកខ្មែរយើងហ៎អូអឺអឺរៀងវែងតិចហើយពេលណារួយជើងរួយដៃអង្គុយពេនផែអង្គុយអីក៏បានដែរបាទឥឡូវអាត្មាសង្ខេបតិចចុះហើយចាំមានសំណួរអីចាំសួរណាញាតិញោមណាបានចុងក្រោយព្រះអង្គគង់សមាធិតាំងពីក្បាលល្ងាចបលោទៅរហូតទៅដល់ចិត្តភ្លឺបានសម្រេចជាព្រះសម្មាសម្ពុទ្ធទៅត្រាស់ដឹងអីញាតិញោមត្រាស់ដឹងអីដែលនាំឲ្យបានត្រាស់ជាពុទ្ធហ្នឹងត្រាស់ដឹងអីគេញាយធរត្រូវហើយបើមើលអីឲ្យស្រួលស្ដាប់ត្រាស់ដឹងអីដឹងអីដឹងអីបានខ្លាយជាពុទ្ធបានដឹងសច្ចសច្ចធរសច្ចធរប្រែមកវិញថាម៉េចសច្ចធរការពិតការពិតនោះស្អីបានខ្លាំងមែនធ្វើឲ្យមនុស្សសាមញ្ញខ្លាយទៅជាពុទ្ធតែបារមីព្រះអង្គសំមកហើយបារមីមានប៉ុន្មានបារមីមាន10ទាំងអស់បារមីប្រែមកវិញថាម៉េចបារមីសាល់បកែផ្លុំឈិតឈិតទៅចេញមកហ្មងមានយោមណាទេយោមនៅណាទេយោមណាអាត្មាភ្លេចបាត់ហើយអឺប្រាប់ថាម៉ែសំសិលណាប្រាប់កូនណាហើយកូននៅស្រុកនេះយោមនិយាយយោមហ៎ហើយដល់ពេលកូននោះវាស្មានតសិលដូចនៅក្នុងរឿងចិនតាបើម៉ែឯងសុំសិលចេះហោះដូចរឿងចិនបាត់វាស្មានតសិលនឹងឈិតឈូតដូចរឿងចិនចឹងប៉ុន្តែបារមីមានន័យថាគុណធម៌ដែលនាំឲ្យបានទៅដល់ទីរំលត់ទុកគឺព្រះនិព្វានពាក្យថាបារមីមិនមែនអូបារមីនេះប្រកែបារមីមនុស្សប្រកែយើងធ្លាប់ដឹងមកអញ្ចឹងប៉ុន្តែអត្តន័យនៃពាក្យបារមីមានន័យថាគុណធម៌ដូចជាក្បូននាំយើងពីប្រទេសដែលមានសង្គ្រាមមកប្រទេសដែលអត់សង្គ្រាមអញ្ចឹងបារមីនឹងជាគ្រឿងនាំអញ្ចឹងយល់ទេអញ្ចឹងខ្ញុំយល់ទេយល់ទេណាដែលពុទ្ធបានត្រាស់ដឹងជាពុទ្ធនឹងដោយសារបារមីគឺអំពើល្អតាំងពីទៀនតាំងពីសិលតាំងពីសមាធិតាំងពីបញ្ញាតាំងពីការព្យាយាមតាំងពីអីតាំងពីអីអត់មានស្អីណាជប់ឈិបឈប់អីអីឲ្យបានតរាស់ជាពុទ្ធទេយល់ហើយណាញោមណាអឺឥឡូវថ្មសង្ខេបខ្លីឲ្យញាតិញោមចាំញាតិញោមឆ្ងល់អីចាំសួរណាញាតិញោមណាអឺឥឡូវមកវិញពុទ្ធបានត្រាស់ដឹងស្អីគេដែលបានធ្វើឲ្យព្រះអង្គរួចផុតពីទុក្ខហ្នឹងញាតិញោមត្រាស់ដឹងនៅអីមិញនៅសច្ចៈសច្ចធម៌មានប៉ុន្មានសច្ចធម៌អេ10នឹងបារមីតើបារមីមាន4 1សច្ចៈទី1ថាជីវិតយើងមានអីគេញាតិញោមមានអីគេជីវិតយើងមានទុក្ខច្រើនណែញោមមានបើមានសុខសុខនឹងវាទៀងហ៎អត់ទៀងទេទុកវាទៀងអត់ទុកនឹងទុកក
វាអត់ទៀងដែរវាប្រែប្រួលអាទុក្ខវេទនាពិបាកដែរក៏វាមិនទុករហូតដែរអញ្ចឹងសុខក៏មិនទៀងទុកក៏មិនទៀងប៉ុន្តែអញ្ចឹងសរុបទៅវាអត់ទៀងឯងហ្នឹងហើយអញ្ចឹងជីវិតហ្នឹងវល់វល់ណាបើទោះជាថាអ៊ូអញបានលុយបានផ្ទះប៉ុណ្ណឹងមកដូចសុខហើយដល់ទៅវាបានហើយមិនទេវាមានស្អីទៀតណាវាមានស្អីទៀតណាអ៊ូបើមានអានោះទៅសុខទៀតណាអូបើមានប្រពន្ធបើថាអ៊ូបានប្រនាងនេះមកដូចថាពេញចិត្តណាដល់ពេលបានហើយនឹកឃើញចង់អ្នកណាមួយទៀតណាអឺចឹងតែជីវិតនឹងវាមិនចេះគ្រប់មិនចេះគ្រាន់សោះហ្នឹងណាញោមណាវាអត់ចេះចឹងជីវិតនឹងទុកតែបិទថាប្រពុតនឹងព្រះអង្គជារាជបុត្រត្រូវឡើងគ្រងរាជជាស្ដេចផែនដីប៉ុន្តែព្រះអង្គបានសុខទេអត់ទេគេឲ្យនៅក្នុងវាំងស្អាតប៉ុណាក៏អត់សុខអាត្មាទៅវាំងអាលម៉ង់នៅស្អីមិនឈិនណាញោមមិនឈិនណាស្នើលើកោះស្អីគេនោះអាត្មាមិននេះដែរស្អាតណាស់ធន់ដល់កន្លែងស្ដាច់ផ្ទុំញោមហើយញោមហើយអាត្មាជិះអង្គុយគិតទៅស្ដាច់ផ្ទុំមិនលក់ណាបើវាស្អាតចឹងនៅអីគេញោមអានោះនៅអីមែនលើភ្នំទេចូលក្នុងកោះជិះទូកទៅបានឡើងដល់ហើយទៅមើលអាសតូវ៉ាក់សៃរបស់បារាំងហ៎បានប្រាំងគេធ្វើយូរហើយតាមពិតទៅនៅមុនឈិននេះស្អាតជាងពីព្រោះមុនឈិននេះគេទៅធ្វើក្រោយស្អាតអូគំចំឡងតាមអប៉ុន្តែដល់ពេលមើលទៅញាតិញោមមើលស្ដាច់ធ្វើប្រាសាទនៅមុនឈិនហ្នឹងអាយុបច្ចុប្បន្នតែ40ទេធ្វើប្រាសាទ3ធ្វើវាខ្សែធនបែងក្រាប់បែងក្រាប់ជាពាក់លុយគេច្រើនពេកញោមនៅក្នុងប្រាប់ហ៎ជាពាក់លុយគេច្រើនពេក2នាក់ពេតទៅលេបឆ្នាំសម្រាប់ខ្លួនបាត់អាត្មាតាអោលោកម្ចាស់ញញោមដល់10ពេអញ្ចឹងណា10ពេអញ្ចឹងបានស្មាននឹកឃើញថាអូគិតទៅណាដូចរោសុកឲ្យពិតប្រកបមិនឃើញទេមែនទេញញោមណាពពុតលោកឃើញអញ្ចឹងណាលោកឃើញអញ្ចឹងទើបលោកថាអឺអត់ទេផ្លូវហ្នឹងមិនមែនផ្លូវសម្រាប់ដើររបស់អញទេផ្លូវហ្នឹងអត់រួចផុតចាក់ទុកទេផ្លូវហ្នឹងជាផ្លូវអមផ្លូវខុសមិនមែនផ្លូវខុសអីវាផ្លូវអមវាអត់បានសេចក្តីសុខពិតអាផ្លូវធ្វើបាបខ្លួនឯងអត់បាយអត់ទឹកក៏ផ្លូវអត់ស្រួលដែរអញ្ចឹងលោកដើរផ្លូវអីវិញផ្លូវកដាលដែលខ្មែរយើងជួយចិត្តហៅមជ្ឈិមាបដិបទាអត់តាំងពេកអត់ធូពេកទេអត់អលងពេកទេបានលោកថៃអូជីវិតនឹងមានបញ្ហាច្រើនណាទុកផ្លូវកាយផងអីគេផងញោមទៅផ្លូវចិត្តផងអញ្ចឹងលោកចាប់ស្អីគេអាស្អីគេអាមូលហេតុនាំមកកើតទុកនឹងស្អីគេញោមស្អីគេអាប្របាក់អាតឹងទ្រូងអាមួម៉ៅអាក្តៅកាហាយហែងអញឥឡូវហ่าអីអញ្ចឹងឧទាហរណ៍វាទុកវាមួក្រហមកាហាយយំយែកស្រែកទួញហ្នឹងអានឹងស្អីគេមូលហេតុមកពីអីញោមហ្នឹងហើយចង់អឺនិយាយអញ្ចឹងញាតញោមថាអញ្ចឹងបាច់រស់ស៊ីរស់អីដែរមែនទេក្នុងបរោរោក្នុងផ្លូវត្រូវផ្លូវត្រូវទៅផ្លូវល្អទៅប្រឹងតាមបនតាមកម្លាំងរបស់យើងទៅហើយរកបានប៉ុណ្ណាក៏មិនអីញាតញោមក៏សប្បាយចិត្តនឹងសមត្ថភាពដែលយើងរកបានណាកុំលោកកុំលួនកុំហួសកុំហែតពេកអាហ្នឹងតាពេលយើងមិនបានដូចចិត្តវាមិនអីញាតញោមវាកើតទុកហ៎វាមួម៉ៅណែអាហ្នឹងនិយាយរៀងស្រាវទៅនិយាយរៀងជ្រៅទៅទៀតសូម្បីតែរបស់ដែលយើងសន្មតថារបស់យើងកូនយើងទ្រព្យយើងសម្បត្តិយើងប៉ិនចុងក្រោយរបស់ហ្នឹងវាមិនទៅអាចយើងទៅមុនរបស់ឬក៏របស់ទៅមុនយើងដូចគេថាដីអញ្ចឹងណានេះដីអញនេះដីអញនេះដីអញដល់ពេលដីគេញើមថាឥឡូវដីអញតែអញតិចទៀតបាញ់វិញហើយដល់ពេលស្លាប់ទៅគេយកទៅណាគេយកទៅកប់ហើយអញ្ចឹងដីរបស់ពីណាទៅទៀតអញ្ចឹងណាញោមមែនទេហ្នឹងហើយអញ
ចឹងចឹងព្រះអង្គឃើញមួយតណ្ហាភាសាក្នុងធម៌តណ្ហាភេទកាជាប់ជំពាក់នឹងឯងសេចក្តីប្រាថ្នាហួងហែងនឹងឯងនិយាយចឹងពិបាកណាមួយអ្នកទទួលទានរស់ស៊ីពិបាកស្ដាប់តិចមែនទេញោមណាហ្នឹងហើយពិបាកតិចអាត្មារកកន្លែងពយល់ឲ្យងាយហ្នឹងបើពយល់ឲ្យងាយធ្លាប់និយាយរឿង iPhone ហើយនឹង N.7 មានពីណាធ្លាប់មើលទេបើបាត់ iPhone ហើយនឹង iPhone X អីគេ Mac អីគេរងៃនេះហើយនឹង N.7 ធ្លាក់បែកទៅស្ដាយមួយណាជាង N.7 ក៏ហក់អាត្មាណងឯងចឹងតកណៃយើងជាប់ជំពាក់នឹងអីខ្លាំងពេលបាត់ទៅមិនទៅទុកក៏ខ្លាំងដែរកណៃយើងមាន expectation វាខ្ពស់ពេកដល់ពេលវាមិនបានវាមិនទៅទុកចិត្តបាក់ទឹកចិត្តក៏ខ្ពស់កូនសិស្សដែលប្រឡងសង្ឃឹមថាអញជាប់ហើយដល់ពេលវាធ្លាក់វាមិនទៅជួយចាប់ហាហើយបើកូនសិស្សនៅជប៉ុនវិញពេលខ្លះដល់ពេលវាមិនបានចូលរៀនសាលាដែលខ្លួនប៉ងមិនទៅសុខចិត្តសម្រាប់ខ្លួនចោលហ្មងគ្មានដីអីទេបើអត់បានទៅរៀនសាលាហ្នឹងឧទាហរណ៍អញ្ចឹងអាហ្នឹងអា expectation ហ្នឹងវាធ្វើឲ្យមាន disappointment ដែរអញ្ចឹងអង្គលៀមម៉ាត់ចុះអឺចឹងព្រះអង្គថាចឹងឧថាតព្យាបាលជាអត់រោគហ្នឹងជំងឺហ្នឹងសេចក្តីទុក្ខហ្នឹងព្រះអង្គឃើញជីវិតយើងទាំងអស់គ្នាហ្នឹងមានទុក្ខទាំងអស់គ្នាហ្នឹងតែអាចព្យាបាលទុក្ខនឹងបានទេព្រះអង្គថាបានតើទុកផ្លូវកាយទុកផ្លូវចិត្តទុកផ្លូវកាយໄປព្យាបាលជាទេគួងដល់ថ្ងៃណាមួយគួងស្លាប់ទាំងអស់គ្នាមែនណាបើទុកផ្លូវចិត្តថាទេបានតើដូចថាពេទ្យគេអាចគេដៃកណោថាយើងកើតជំងឺពវៀនអូមិនអីទេពវៀនគេមើលជាតើដល់ពេលមានអ្នកធានាអញ្ចឹងទៅយើងមិនដែរធូរក្នុងចិត្តពុទ្ធថាអត់អីទេព្យាបាលបានប៉ុន្តែយកអីទៅជាថ្នាំព្យាបាលស្អីគេញោមស្អីគេចិត្តអាចិតនឹងវាកើតទុកខ្លួនវាឯហ្នឹងធေါ်សមាធិអូនោះចិត្តដែរចិត្តត្រូវអស់ហើយយោអរិយមគ្គអង្គ5 8សមាទិដ្ឋិយល់ត្រូវយល់តាំងពីងាយទៅធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់យល់ទៅតាំងម៉ែឪមានគុណធ្វើបនបានបនអីអីចឹងទៅរហូតដល់យល់ត្រូវជ្រៅមែនតើណារបស់យើងសន្មតថាជារបស់យើងប៉ុនតាមពិតមិនទៅអើយមិនទេសូម្បីតែខ្លួនយើងនេះមិនមែនជារបស់ខ្លួនយើងដែរតិចទៀតទៅវាមិនវាភុកភ័យអស់ហើយណាយមណាទៅបាត់ហើយទៅបាត់យ៉ាងច្រើនចិនចៅអីហ្នឹងគេនៅចាំឈ្មោះយើងតែចៅទួតគេលែងនឹងស្គាល់មុខគេលែងនឹងចាំឈ្មោះហ្មងមែនទេយមណាចៅទួតចលួតអីចឹងទៅឥឡូវយល់ត្រូវគិតត្រូវលែងគំនុំគុំគួនលែងស្អប់លែងច្នៃអ្នកណាហើយនិយាយត្រូវអត់មាននិយាយអេកអូចាក់ចុចអីអីអីគេទេនិយាយនាំឲ្យនិយាយត្រូវធ្វើក៏ត្រូវដែរលែងទៅលួចទៅថក់ទៅប្លន់គេហើយព្យាយាមក៏ត្រូវដែរអូធ្វើម៉េចលះបង់សម្អាតចិត្តឲ្យបានស្អាតសមាធិក៏ត្រូវដែរសតិរលឹកក៏រឿងត្រូវដែរអត់សូវនឹករឿងខុសហេឥឡូវរវាងគេជេរហើយនឹងធ្វើបន់100ដុល្លារញាតិញោមចាំមួយណាជាងឥឡូវជូនលុយម៉ែ500ហើយនឹងគេជេរចាំមួយណាជាងចាំគេជេរជាងហើយអានឹងដូចថាវាជាប់ហ្មងញាតិញោមហ្នឹងហើយអញ្ចឹងនៅក្នុងធម៌លោកឲ្យចេះនឹករលឹករឿងត្រូវហើយរហូតដល់សមាធិត្រូវដែលយើងមិនតាំង8ហ្នឹងលោកហៅថាអដ្ឋង្គិកមគ្គផ្លូវទាំង8ដែលញាតិញោមឃើញអសកងចាក់រូបកងចាក់ធ្លាប់ឃើញហ៎ធ្លាប់ឃើញហ៎នឹងឯងគិតត្រូវនិយាយត្រូវសមាធិត្រូវរលឹកត្រូវនឹងឯងរហូតដល់ព្រះអង្គសម្ដែងតាំងពីត្រាស់ដឹងព្រះអង្គចេញបួស29បូក6ឆ្នាំហ្មងញាតិញោម35នៅក្មេងហ្នឹងញាតិញោមក្មេងតើចេញផ្សាយហ្មងរហូត45ឆ្នាំ35បូក45ឃើញហ្មងញោម80ក៏ព្រះអង្គត្រាស់ដឹងព្រះអង្គបរិនិព្វានចាស់ហើយឡើងហើយឥឡូវអនុមោទនីអ
មួយម៉ាត់ចេះញាតិញោមមានញាតិញោមមានសំណួរអីក៏អាចសួរបានណាថ្ងៃនេះបានញោមជំទាវអាត្មាថាប្រកមិញបានសំដែងខ្លះខ្លះល្អដែរអាត្មាមិនសូវចង់ឲ្យគ្រាន់តែសូទេសូទៅស្ដាប់អត់បានណាអញ្ចឹងឲ្យយល់នេះនេះពេលអាត្មារំលឹកបន្តិចពេលព្រះអង្គត្រាស់ដឹងភ្លាមមីដែលមកផ្ចាញ់ហ្នឹងណាមីដែលមកផ្ចាញ់ហ្នឹងត្រាស់ដឹងភ្លាមចូលមកដល់ថ្វាយគុំព្រះអង្គមែនថ្វាយគុំអីមកដល់នេះសាមណៈគោតមឥឡូវបានត្រាស់ហើយល្មមបរិណពៀននៅញាតិញោមស្គាល់ពាក្យបរិណពៀនណាបើយើងនិយាយសាមញ្ញថានេះព្រះអង្គបានត្រាស់ហើយល្មមស្លាប់ហើយអញ្ចឹងណាមីហ្នឹងណាបានប្រពុតតវិញថាអត់ទេបើតថាគតអត់ទាន់បានផ្សាយទេសាវៈរបស់តថាគតមិនទាន់បានយល់ដឹងទេមនុស្សមិនទាន់បានរួចផុតពីទុក្ខទេថាគតអត់បរិណពៀននេះអើអញ្ចឹងដើរផ្សាយសិនទៅចឹងដល់ទៅ45ឆ្នាំមីមករំលឹកព្រះអង្គមីមកថាព្រះអង្គកាលពីព្រះអង្គទៅត្រាស់ទូមគុំមកសុំឲ្យបរិបឲ្យព្រះអង្គបរិណពៀនព្រះអង្គថាអត់តន់បរិណពៀនពីព្រោះសាវាអត់តន់យល់ប៉ះឥឡូវគេយល់អស់ហើយល្មមហើយមករំលឹកយល់ហើយយល់ហើយបានព្រះអង្គថាអញ្ចឹងមានឯងកុំភ័យអីតថាគតបញ្ជូន80ហើយនៅតែ3ខែទៀតទេតថាគតនឹងបរិណិបបរិណពៀន15កើតខែមិញរហូតដល់15កើតខែវិសាឥឡូវសាររាប់មើលមិញមីអីគេមីមីប្រគុណចែកវិសា3ខែហ្នឹងក៏ព្រះអង្គបរិណពានក្នុងថ្ងៃ15កើតខែវិសាថ្ងៃហ្នឹងថ្ងៃធ្វើ birthday ឲ្យព្រះពុទ្ធថ្ងៃហ្នឹងហើយនឹងថ្ងៃព្រះអង្គត្រាស់ដឹងក៏ថ្ងៃហ្នឹងថ្ងៃខួបព្រះអង្គបរិណពានក៏ថ្ងៃហ្នឹងសូមអនុមោទនា